សលដែលក្មួយប្រុសមួយស្រីបានធ្វើបុណ្យថ្ងៃនេះបានទទួលហើយគេប្រកបឲ្យក្មួយប្រុសមួយស្រីរួមមួយបតីបតាអស់បាននៅក្នុងសុខសម្រាយវែសុខបាយគ្រប់គ្រប់គ្នាសូមអនុមោទនាការចាំតងអស់លោកទាំងអស់បាទព្រមទាំងមួយប្រុសមួយស្រីជាម្ចាស់ទានតាំងតែតាំងចិត្តទទួលនៅនិច្ចសិលទីសំដូចតាមទៅបាទ ឧកាងចៈអ្នកយ៉ាងភន្តេវិសំវិសំរធម្មបាយៈតេសារៈនេនសហបញ្ចសិលានិយាមៈទុតិយំតេមយ៉ាងធម្មតេវិសំវិសំរធម្មបាយៈតេសារៈនេនសហបញ្ចសិលានិយាមៈ តតិយ៉ាងតេនយ៉ាងធម្មតេវិសំវិសំរធម្មតាយៈតេសារៈនេនសហបញ្ចនេះខ្ញុំព្រះករុណាធ្វើឲ្យព្រះប្រហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំ ព្រះករុណាបាសង្ឃសូមតាំងចិត្តអនុមោទនាទទួលយកនឹងនិច្ចសិលសូមអនុមោទនា ពីបីខាង សូមទោះផលនៃព្រះអង្គហៀលតៅយ៉ាងល្អបាទជប់ចាប់មាត់ចាប់កលាលែងនៅទោសកំហុសទាំងឡាយដែលមួយប្រុសមួយស្រីបានបែកបានថ្ងៃមុនទាំងឲ្យបអោយជ័យតលៀនស្ថានមហាប្រសើរជូនទៅដល់អស់លោកជាម្ចាស់ទានបាទព្រមទាំងបតីបតាវត្តតាកាត់អស់បាននៅព្រេងសុខចម្រើនប្រទូជាមានតាំងកំកើតជឿរោគាពាក្យពេលមករួមឲ្យជាសាសបែកចាប់ថ្ងៃនេះតទាំងទៅយ៉ាងពាក្យប្រសូមជើងដល់ទូវិញ្ញាណបកការដែលជនបោះអស់លោកមានមេត្តាបៃតាក្នុងចកាចិត្តចែកបងណានតាពាក្យការទាំងឡាយក្នុងសង្សាររបស់តែលោកបានបែកកាយវាខំកម្មលោកនេះទោះបីយូរក៏អាចឲ្យសូមលោកមកអនុមោទនាបងផ្ទាល់ជួនបងសាងញាក្រោយបនអត់មួយប្រុសមួយស្រីបន្តីបន្តផ្សារកើតចៅចាប់ទាំងអស់សូមឲ្យជុំនៅកិច្ចវិញមកដល់ឡងទូទីមានតាមកងកៅមឺរោគាទៀតទៀនសពថ្ងៃនេះសូមជាសាសបើហើយចាប់ថ្ងៃនេះតយ៉ាងទៅសូមអនុមោទនា រិកេរិយានមង្កកាថ្វាយព្រះតតាសនំអាកាសតាចភុមតាទេវិនិទា